អញងល់លែងប្រពន្ធអញដែរប៉ុន្តែឥឡូវប្រពន្ធអញយល់ពីរង្វាន់អញ្ចឹងអញគប់សិនណាអត់តលែងទេប៉ុន្តែបើសិនណាជីវិតនៅចរេកាអត់យល់ពីរង្វាន់អញលែងតមអញ្ចឹង Welcome to Mr. Thea and Mr. Jiao Jiao on the mix Gentlemen, please welcome to Mr. Thea on the mix.Mr. Thea, on the mix.